សូមលំអរកាយគ្រប់ជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាជាបន្តទៅនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាសង្ស័យមូលហេតុនេះហើយទើបប៊ុនសាក់ស្ងាត់បាត់ឈឹងពីពិភពសិល្បៈតារាចម្រៀងប៊ុនសាក់ហាក់កាន់តែរសាត់ឃ្លាតឆ្ងាយពីមហាជនអ្នកគាំទ្រទៅហើយដោយប៉ុន្មានឆ្នាំចុងក្រោយនេះពលគឺចាប់តាំងពីឆ្នាំ2016មកគេកម្របានឃើញវត្តមានតារាចម្រៀងរូបនេះលេចមុខក្នុងពិភពសិល្បៈណាស់រហូតធ្វើឲ្យមហាជនមួយចំនួនលើកឡើងថាម្ចាស់បទជិះក្របីរូបនេះអាចឈប់ពីសិល្បៈហើយព្រោះមិនសូវឃើញមុខតាមកម្មវិធីនានានិងគ្មានបទចម្រៀងថ្មីចេញលើទីផ្សារទន្ទឹមនឹងការបាត់ខ្លួនតារាចម្រៀងសំនៀងក្រអួនធ្ងន់រូបនេះមហាជនមួយចំនួនធំក៏បានដាក់ជាសំណួរថាតើតារាចម្រៀងប៊ុនសាក់រូបនេះកំពុងធ្វើអ្វីនឹងនៅឯណាជាការពិតណាស់បន្ទាប់ពីរៀបការនឹងភរិយាកាលពីដើមខែមេសាឆ្នាំ2016កន្លងទៅនោះតារាចម្រៀងប៊ុនសាក់បានរសាត់ឆ្ងាយបន្តិចម្ដងបន្តិចម្ដងពីឆាកសិល្បៈតែសូម្បីតែកម្មវិធីអ្នកសិល្បៈមិត្តរួមអាជីពក៏គេនឹងកម្របានឃើញវត្តមានរបស់លោកចូលរួមដែរបច្ចុប្បន្ននេះតារាចម្រៀងប៊ុនសាក់ម្ចាស់បទជិះក្របីដ៏ល្បីល្បាញនោះកំពុងរស់នៅយ៉ាងមានសុភមង្គលជាមួយភរិយាដែលនឹងក្រុមគ្រួសារដែលយើងអាចឃើញតាមរយៈទំព័រ Facebook ដែលតារាចម្រៀងរូបនេះបានបង្ហោះជារឿយៗនាពេលកន្លងទៅនេះទន្ទឹមនឹងនេះដែរគេថែមទាំងបានឃើញនឹងដឹងថាក្រៅសាស្ត្រឆ្ងាយពីសិល្បៈតារាចម្រៀងប៊ុនសាក់ក៏មានការងារក្នុងជួរមន្ត្រីរាជការផងដែរតរូបគេគឺជាអង្គរៈនៅអគ្គមន្ត្រីការដ្ឋានកងអង្គរៈសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនដោយមានឋានៈឋានន្តរស័ក្តិថ្នាក់អនុសេនីយ៍ឯកពលគឺស័ក3គេនៅចាំបានថាប៊ុនសាក់កាលពី3ទៅ4ឆ្នាំមុនតារាចម្រៀងរូបនេះធ្លាប់បានឲ្យគេដឹងថាបើទោះជាខ្លួនមានការងារជាមន្ត្រីរាជការក៏ដោយប៉ុន្តែខ្លួនមិនគិតថានឹងបោះបង់អាជីពជាតារាចម្រៀងដែរយ៉ាងណាមិញចាប់តាំងពីការអះអាងនោះរហូតមកទល់បច្ចុប្បន្ននេះគេមិនដែលបានឃើញតារាចម្រៀងរូបនេះលេចមុខលើឆាកតន្ត្រីឬចេញបទចម្រៀងអ្វីថ្មីទៀតឡើយពោលគឺស្ងាត់ឈឹងគួរបញ្ជាក់ផងដែរថាតារាចម្រៀងប៊ុនសាក់ធ្លាប់ជាតារាចម្រៀងប្រុសម្នាក់ប្រចាំផលិតកម្ម Sunday ដែលមានឈ្មោះបោះសម្លេងល្បីល្បាញខ្លាំងកាលពីអំឡុងឆ្នាំ2000ជាងដោយក្នុងនោះបទចម្រៀងរបស់លោកជាច្រើនតែងទទួលបាននូវការគាំទ្រពីមហាជនជាពិសេសនោះគឺបទជិះក្របីដែលបទនេះមានភាពល្បីល្បាញខ្លាំងណាស់រហូតធ្វើឲ្យលោកក្តោបអានប្រជាប្រិយភាពកាន់តែខ្លាំងឡើងក្នុងពិភពសិល្បៈផ្នែកចម្រៀងសម័យបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកប៊ុនសាក់ដែលបានរសាត់ឆ្ងាយពីពិភពសិល្បៈហើយយើងនៅតែទន្ទឹងរង់ចាំគាត់ថាតើនៅថ្ងៃណាមួយគាត់នឹងវិលចូលសិល្បៈនិងចេញបទចម្រៀងថ្មីថ្មីជាបន្តទៀតបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសូមអរគុណនិងសូមគោរពលា